SUBCRIBE ទាំង 10 ដែលខ្ពស់ជាងគេនិងអស្ចារ្យបំផុតនៅលើពិភពលោកទី 1 Ozone at the Ritz-Carlton នៅទីក្រុង Hong Kong គឺជា SUBCRIBE ដែលខ្ពស់ជាងគេបំផុតលើលោក ស្ថិតនៅលើកំពូលនៃ Ritz-Carlton ដ៏ប្រណិត ក្នុងទីក្រុង Hong Kong ក្នុងរយៈកម្ពស់ 480 ម៉ែត្រ ស្ថិតនៅលើដំបូលជាន់ទី 118 ដែលអាចទស្សនាទិដ្ឋភាពទីក្រុងដ៏អស្ចារ្យបំផុតមួយ ដែលអ្នកមិនងាយបានឃើញទី 2 Plank Lounge នៅទីក្រុង Ho Chi Minh ស្ថិតនៅជាន់ទី 75 និង 76 នៃអគារដ៏អស្ចារ្យដែលមានកម្ពស់ 472 ម៉ែត្រ នៃអគារ Landmark 81 ស្ថិតនៅក្នុងទីក្រុង Ho Chi Minh និងជា SUBCRIBE ដែលខ្ពស់ជាងគេបំផុតនៅអាស៊ីអាគ្នេយ៍ នៅលើ SUBCRIBE នេះគេអាចមើលឃើញទិដ្ឋភាពដ៏អស្ចារ្យនៅជុំវិញទីក្រុង Saigon ទាំងមូលទី 3 Sky Beach ស្ថិតនៅលើកំពូលអគារ King Power Mahanakhon ដែលជាអគារខ្ពស់បំផុតមួយនៅអាស៊ីអាគ្នេយ៍ ដែលជាកន្លែងកំសាន្តបែបបុរាណ ស្រូបយកខ្យល់អាកាសត្រូពិចដ៏ស្រស់ស្រាយ ទាំងពេលថ្ងៃនិងពេលរាត្រីនៅក្នុងទីក្រុងបាងកក Sky Beach មានកម្ពស់ 314 ម៉ែត្រ ត្រូវបានចាត់ទុកថាជា SUBCRIBE ដែលខ្ពស់បំផុតក្នុងប្រទេសថៃ មានស្រាក្លុកតាមបែបអឺរ៉ុបនិងប្រកបដោយភាពច្នៃប្រឌិត ក៏ដូចជាទិដ្ឋភាព 360 ដឺក្រេដ៏អស្ចារ្យមួយនៃទីក្រុងបាងកកទាំងមូល ទី 4 Zeta 77 នៃទីក្រុង Dubai គឺជា SUBCRIBE ដែលស្ថិតនៅជាន់ទី 77 មានកម្ពស់ខ្ពស់ពីលើឈូងសមុទ្រអារ៉ាប់ ដែលហ៊ុំព័ទ្ធដោយទេសភាពដ៏អស្ចារ្យនៅលើឆ្នេរមហាសមុទ្រ ផ្ទៃមេឃខៀវស្រងាត់នៃផាមជូមារ៉ាស់និងទិដ្ឋភាពគួរឲ្យទាក់ទាញនៃទីក្រុងឌុបៃទាំងមូលអ្វីដែលពិសេសនោះគេអាចឃើញអាងហែលទឹកដ៏ធំមហិមានៅខ្ពស់បំផុតលើលោកដែលអ្នកអាចហែលទឹកបានកម្ពស់ 293.6 ម៉ែត្រនៅលើអាកាសដែលជាកំណត់ត្រាពិភពលោក Guinness ជាផ្លូវការផងដែរទី5 Spear 73នៃរដ្ឋ Los Angeles Spear 73គឺជា SUBCRIBE ស្ថិតនៅលើដំបូលជាន់ទី 73 នៃសណ្ឋាគារដ៏អស្ចារ្យដែលមានឈ្មោះថា Intercontinental Los Angeles Downtown នៅទីនេះគេអាចទស្សនាទិដ្ឋភាពដ៏អស្ចារ្យនៃទីក្រុង Los Angeles ដែលអាចមើលឃើញទឹកដីថតកុន Hollywood និងឆ្នេរសមុទ្រដ៏ស្រស់ស្អាតផងដែរ ប៉ុន្តែនៅ SUBCRIBE នេះតម្រូវឲ្យភ្ញៀវទាំងអស់ស្លៀកពាក់សមរម្យបំផុតមិនមែនឲ្យយឺតខោខ្លី មិនអាចពាក់មួកកីឡាស្បែកជើងផ្ទាត់ឬស្ពីកាបូបធំៗចូលកន្លែងនេះបានទេទី 6 Hansen នៃទីក្រុង Jakarta អគារ Westin Jakarta ដ៏អស្ចារ្យដែលមាន 20 ជាន់លើដំបូលអគារ Gamma Tower កម្ពស់ 304 ម៉ែត្រ ក្នុងទីក្រុង Jakarta នៅលើដំបូលអគារនេះមាន SUBCRIBE ឈ្មោះថា Hansen ដ៏អស្ចារ្យនៅខ្ពស់បំផុតនៅក្នុងប្រទេសឥណ្ឌូនេស៊ី ដែលអាចមើលឃើញទិដ្ឋភាព 360 ដឺក្រេនៃទីក្រុង Jakarta ដ៏អស្ចារ្យជាពិសេសសម្រាប់អាហារពេលល្ងាចដ៏ពិសេស និងការលំហែអារម្មណ៍ដ៏រស់រវើកក្នុងពេលរាត្រី ទី 7 Top of Hanoi នៃទីក្រុង Hanoi គឺជា SUBCRIBE ដែលមានខ្យល់អាកាសបរិសុទ្ធបំផុតនៅក្នុងទីក្រុង Hanoi ហើយក៏ជាភោជនីយដ្ឋាន SUBCRIBE ដែលខ្ពស់បំផុតនៅប្រទេសវៀតណាម ដែលស្ថិតនៅជាន់ទី 65 នៃសណ្ឋាគារ Lotte Hotel Hanoi ដ៏អស្ចារ្យ ហើយផ្ដល់នូវទិដ្ឋភាព 360 ដឺក្រេ ក្រោមលំហផ្ទៃមេឃខៀវស្រងាត់ និងពពករសៃរសាត់នៃទីក្រុង Hanoi ទាំងមូល ទីតាំងនេះត្រូវបានចាត់ទុកថាជាចំណុចកំពូលនៃទីក្រុង Hanoi សម្រាប់មើលទិដ្ឋភាពខ្ពស់ កប់ពពកជារៀងរាល់យប់ ហើយពេលវេលាដ៏ល្អបំផុតនោះគឺម៉ោង 2 ដែលហៅថាម៉ោងថ្ងៃរៀបលិច ដែលទិដ្ឋភាពនៃទីក្រុងហាណូយទាំងមូលប្រែទៅជាពណ៌មាសតែម្ដង ទី 8 Overstory នៃទីក្រុង New York មានទីតាំងនៅជាន់ទី 64 នៃវិថី 70 Pine Street នៃតំបន់ Manhattan ហើយ Overstory ដ៏ឆើតឆាយនេះគឺជាការបន្ថែមភាពទាក់ទាញដ៏អស្ចារ្យមួយ ដែលអាចមើលឃើញទេសភាព 360 ដឺក្រេដ៏ស្រស់ត្រកាលនៃទីក្រុង New York Overstory ត្រូវបានចាត់ទុកថាជា SUBCRIBE ដែលមានកន្លែងអង្គុយបែប Style ប្រណិត និងបែបសិល្បៈដេកទាក់ទាញនិងមានជម្រើសស្រាក្រឡុកឈ្ងុយឆ្ងាញ់បំផុតនៅទីក្រុង New York ទី 9 Vertical and Moon Bar នៅទីក្រុង Bangkok នៅពេលទៅដល់ទីក្រុង Bangkok អ្នកទេសចរភាគច្រើនប្រហែលជាមិនអាចរំលង SUBCRIBE Vertical and Moon Bar នេះទេដោយសារតែនៅទីនោះគេអាចមើលឃើញទេសភាពដ៏ល្អប្រណិតនៃទីក្រុង Bangkok ពីលើដំបូលអគារដ៏ខ្ពស់ ស្គមស្កាយដែលស្ថិតនៅជាន់ទី 61 នៃ Bayon Tree Bangkok ជាទីដ៏ពេញនិយមសម្រាប់ភ្ញៀវទេសចរអាចទស្សនាទិដ្ឋភាព 360 ដឺក្រេនៃទីក្រុង Bangkok ទាំងមូល ទី 10 Flare នៅ Ritz-Carlton នៃទីក្រុង Shanghai គឺជាកំពូល SUBCRIBE ក្នុងចំណោម SUBCRIBE ខ្ពស់បំផុតនិងប្រណិតបំផុតលើលោក SUBCRIBE នេះស្ថិតនៅជាន់ទី 58 នៃដំបូលសណ្ឋាគារដែលអាចមើលឃើញពីលើដំបូលនៅទិដ្ឋភាពដ៏អស្ចារ្យនៃទីក្រុង Shen ជាពិសេសពណ៌ដ៏រស់រវើកនៃផ្ទៃមេឃពពករសាត់រួមផ្សំនឹងជំរឿមហូបអាហារដ៏ល្អឥតខ្ចោះនៅក្នុងទីក្រុង Shanghai
Power Plus. Power to win.